ฉันนั้นสบาย
ជាសាទីយើងស្មងយើងស្មងនេះពីមិនក្បត់មិនក្បត់ណាពីណាអូមើលទេវតាក៏ទៀងក៏ជ័យយើងខ្ញុំទាំងពីរយន្តទស្សនីយភាពស្ដីពីការរៀបមង្គលអាពាហ៍ពិពាហ៍នាថ្ងៃនេះអនុញ្ញាតលើកយកមកបង្ហាញជូននៅលំនាំរឿងខ្លះៗជាទីសម្ដាប់អមជាមួយខ្សែទស្សនីយភាពវីដេអូនេះផងដែរប្រិយមិត្តអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងឡាយទស្សនីយភាពនេះជាកិច្ចពិធីដែលបុរាណលោកតាក់តែងនឹងឲ្យឈ្មោះថាខ្សែក្រុងពាលីនៅពេលធ្វើពិធីនេះលោកមេបាឬលោកអាចារ្យតែងបង្គាប់ឲ្យអ្នកភ្លេងលេងបទកងសោយនិងខ្លោងនារីបទកងសោយទំនុកច្រៀងពីបុរាណមានន័យថាអញ្ជើញទេវតាស្រុកស្រែចំការក្នុងត្រៃលោកផងស្ដេចក្រុងពាលីរិទ្ធីជាច្បងយើងខ្ញុំសូមផ្សំនឹកដល់គុណអ្នក
ជើងមានមង្គលប្រសើរសិទ្ធសាសូមទឹកដីអ្នករៀបមង្គលការអស់គ្រឿងប្រដាប់សម្រាប់ភ្លីការព្រះធានក្រមាយើងរៀបជូនថ្វាយបងអែងចង្អែតសម្រាប់អ្នកថ្លៃសែតឲ្យសប្បាយឲ្យបើជើងរ៉ាទំនៀមទម្លាប់នៃពិធីសែនក្រុងពាលីមានរឿងតំណាលមកថាកាលពីព្រេងនេះតាំងតែពីកតឹកកតដីជាដំបូងមកម្ល៉េះមាននាគពីរជាបងប្អូននឹងគ្នាបងឈ្មោះក្រុងពាលីប្អូនឈ្មោះព្រះពូដែលជាអ្នកមានរឹកអំណាចបានបង្កើតឲ្យមានមនុស្សសត្វព្រឹកសាលតាវរគ្រប់បែបយ៉ាងនៅលើទឹកដីថ្មីនេះហើយក៏តាំងខ្លួនជាម្ចាស់នៃទឹកដីនេះទៅក្រោយមកមានព្រះពុទ្ធមួយព្រះអង្គព្រះនាមបទុមមុទ្រាទ្រង់បានត្រាស់ហើយក៏ចង់បានអ្នកនគរនោះមកកាន់សាសនារបស់ព្រះអង្គព្រះអង្គក៏បានប្រើមធ្យោបាយសំដីអំពីក្រុងពាលី3ចំពីឯក្រុងពាលីក៏នឹកក្នុងចិត្តថា3ចំពីមិនអស់អីប៉ុន្មានទេគិតស្រេចហើយក៏ប្រាប់ទៅព្រះពុទ្ធបទុមមុទ្រាថាចូលអ្នកឈានឲ្យគ្រប់3ចំពីហើយយកដីនោះចុះឯព្រះពុទ្ធបទុមមុទ្រាក៏និមិត្តព្រះអង្គយ៉ាងធំហើយឈានតែមួយចំហៀតក៏ស្រាប់តែអស់ដីនោះទៅព្រះពុទ្ធបទុមមុទ្រាក៏បានអញ្ជើញក្រុងពាលីឲ្យទៅនៅក្រៅចក្រវាឡតែមិនបានថយទៅក្រុងពាលីក៏បានធ្វើសំណុំពរដល់ព្រះអង្គថាខ្ញុំព្រះអង្គសុខចិត្តថ្វាយទឹកដីចំពោះព្រះអង្គទាំងអស់មិនមានតវ៉ាអ្វីសោះឡើយតែខ្ញុំព្រះអង្គសូមឲ្យជន់ណាដែលត្រូវសង់គេហដ្ឋានក្តីសង់អ្វីអ្វីផ្សេងផ្សេងក្តីឬរៀបពិធីណាក្តីសូមឲ្យធ្វើកិច្ចបូជានិព្វានទីដល់ខ្ញុំព្រះអង្គផងព្រះពុទ្ធបទុមមុទ្រាក៏ទ្រង់យល់ព្រមព្រោះតែយ៉ាងនេះហើយទើបបានជាមកទល់នឹងបច្ចុប្បន្ននេះពេលណាយើងសង់ផ្ទះឬសង់រោងពិធីផ្សេងផ្សេងយើងក៏តែងធ្វើកិច្ចបូជានិព្វានទៅដល់ក្រុងពាលីដែលជាម្ចាស់ទឹកដីនៃយើងពុំមានបោះបង់សោះនៅប្រចាំមកពីមេត្រាយអេហេអេហេអាកោចន្ទកភុនចន្ទកស្វាហយៈបច្ចិទុសំឡងអាយុពុទ្ធកចិត្តអត់ស្បណាហើយមានបានណាហើយអត់មានបានប្រាក់មានពិចារក៏ប្រកាសច្បាស់ហើយមានមានចាក់អត់មានវិទូណាសួស្តីឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនេះគឺជាយន្តទស្សនីយភាពឯកសារអាពាហ៍ពិពាហ៍ហើយកិច្ចដែលលោកអ្នកកំពុងតែទស្សនាជាដំបងនេះគឺជាពិធីនិមន្តព្រះសង្ឃសូត្រមន្តប្រោះព្រំប្រសិទ្ធីចម្រើនជោគជ័យសិរីមង្គលដល់គូស្វាមីភរិយាថ្មីព្រមទាំងពិធីអាវិហវិវានមង្គលនេះទាំងមូលដោយអំណាចនៃព្រះបរិតិធមនាពេលនេះសូមសុខសិរីជ័យមង្គលកើតមានដល់អ្នកទាំងពីរគឺគូស្វាមីភរិយាថ្មីសាសនាសង្ឃាយ
นะพิอาเวนะเวนะสมัยตะตะกะปะตะกะนะตะกะพยาปะตะกะนะพยาตะกะมังปะนิเทศปะตะกะนะปะตะกะนะตะตะปะตะกะนะสัพพิทิโยวิวัชโตสมัยเจริญตะปะจะไลพระใจกะตะจะไลเจวิชัยชัยตะสัพพะระโกวินังYeah.
Oh, my God.